មកហើយបងប្អូនអើយនោះមកហើយអាណាថាគ្រប់នោះមីងហើយដើមផ្ទះស្បែងនៅណា អេតែមកទួចាក់ អីសួរផ្ទះស្បែងនៅណា នៅទួសកែ ឯណាផ្ទះនៅទូស្កែ ចា ហេតុថៃបានដើរធ្លាក់មកដល់ជូកបានហ្នឹង អេមកថតតើ បងប្អូនហ្នឹងមើលនេះអើយនេះគាត់តែឃើញគ្រឿងពាក់អាណាថាគ្រប់ណាដូចណាឥឡូវដល់ទៅផ្សារថ្មីដែរឥឡូវ យូរយូរទៅម្ដង អូឡើយដើររាល់ថ្ងៃហីចឹងនេះមីងនេះកៅអៀកគុណម៉ៃដែលសុំខ្ញុំហ៎មីងបាត់ទៅមិនដែរសុំ feedback មួយ វាក្តៅខ្លាំង ក្តៅខ្លាំងណា ចា អើយបាត់ថ្ងៃមកខ្ញុំ ខ្ញុំថ្ងៃមិញខ្ញុំសូមបិទកពួនជើងឯង ឥឡូវមក ដល់ពេលនេះតែ ហ៎ យកបាត់ ហើយយកទៅបាត់កែងជើងវិញ វាក្តៅខ្លាំងពេកនោះ ក្តៅដូចខ្ញុំថាអត់ ចា ចឹងមិនថាបងប្អូនដែរមិនសូវប៉ិនក្តៅកាត់ជាពីរ កាត់ទៅពីរ បាទនេះមីងអើយមិនយកទៅមីងភ្លេចមីងឡើយដើរពេកឡានមកយកឡានមក កៅអៀកក្តៅខុនម៉ៃនេះបងប្អូនប្រកែណាវាជួយបំបត្តិការឈឺចាប់បដាសន្នដូចជាឈឺកញ្ចឹងកចុកស្មាចុករយស្មាចុករយតាមឆ្អឹងខ្នងប្រលាកសរសៃពួរសាច់ដុំថ្លោះក្រិចលមូលកពើអីហ្នឹងសាក់បាត់សិនប្រកែណាត្រូវណាស់សម្រាប់ពុកម៉ែលោកយាយលោកតាដែលគាត់អាសាចុករយចកេះឆ្អឹងខ្នងឈឺក្បាលជង្គង់ជាប្រចាំហ្នឹងទិញទុកនឹងផ្ទះទុកឲ្យគាត់បាត់តែសម្រាប់ពុកម៉ែលោកយាយលោកតារបស់បងប្អូនដែលគាត់មិនសូវទ្រាំជាមួយនឹងក្តៅគាត់មិនសូវប៉ិនទ្រាំជាមួយនឹងក្តៅបងប្អូនកុំបាត់ទាំងមូលណាកាត់វាជាពីរដើម្បីឲ្យចំណេញផងដោយសារតែកៅអៀកនេះ ខុសពីកៅអៀកដតីទៀតត្រង់ថាចេះបាត់លើសាច់ភ្លាមគឺថាអត់ទាន់ដឹងក្តៅទេប៉ុន្តែដេញក្តៅម្ដងតិចម្ដងតិចដេញក្តៅដេញទៅក្តៅទៅក្តៅទៅគឺថាក្តៅងុំរាប់សិបម៉ោងអញ្ចឹងបើសិនជាពួកគាត់អត់ប៉ិនទ្រាំជាមួយនឹងក្តៅទេគឺថាកាត់ជាពីរទៅដើម្បីវាចំណេញផងបាទពុកម៉ែបងប្អូនអាចរកទិញបានតាមតំណាងចែកចាយឬក៏តាម pharmacy បាទអញ្ចឹងទេ chat ទៅ page ក្រុមហ៊ុន CC ធម្មជាតិនេះមិនថាទិញរាយឬក៏ចង់យកទៅលក់បន្តទេ chat មក page ក្រុមហ៊ុនហ្នឹងក៏បានដែរ CC ធម្មជាតិបាទអរគុណច្រើន។